ករណីហ្នឹងសាដោយចេតនារបស់ឈ្មោះរឿនច័ន្ទរតនាភេទប្រុសអាយុ25ឆ្នាំទៅលើទៅរួចឈ្មោះវុឌ្ឍច័ន្ទរតនាអាយុ2ខែត្រូវជាកូនបង្កើតថ្នាក់នៅភូមិពោធិ៍ឃុំភ្នំកង់ស្រុកអង្គរជ័យខេត្តកំពតករណីនេះកើតឡើងនៅថ្ងៃទី អ្នកនាំពាក្យនៃក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាសូមថ្កោលទោសដាច់អហង្ការមិនអាចទទួលយកបានដាច់ខាតចំពោះការប្រព្រឹត្តអំពើហិង្សាដោយចេតនាយ៉ាងខុសខើប្រិយផ្សៃអមនុស្សធម៌ដែលបង្កឡើងដោយឈ្មោះរឿនច័ន្ទរតនាភេទប្រុសអាយុ25ឆ្នាំដែលត្រូវជាឪពុកបង្កើតទៅលើទារកឈ្មោះវុឌ្ឍច័ន្ទវឌ្ឍនាភេទប្រុសអាយុ2ខែថ្នាក់នៅភូមិពោធិ៍ឃុំភ្នំកង់ស្រុកអង្គរជ័យ ខេត្តកំពតករណីនេះបានកើតឡើងនៅថ្ងៃទី 25ខែកុម្ភៈឆ្នាំ2021ដោយចាប់កូនបោកទៅលើនឹងឥតបង្កឲ្យមានស្ថានភាពធ្ងន់ធ្ងរឪពុកប្រើប្រាស់គ្រឿងញៀនករណីនេះស្នើសុំសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ចាត់វិធានការតាមនីតិវិធីផ្លូវច្បាប់ជាបន្ទាន់អ្នកនាំពាក្យនៃក្រសួងសង្គមកិច្ច អតីតយុទ្ធជននិងយុវនីតិសម្បទាក៏ដូចជាសាធារណជនទូទៅពិតជាមានដីរន្ធត់ស្លុតឥតឧបមានិងមានការអាណិតអាសូរក្រៃលែងចំពោះទារកដ៏កំសត់នេះដែលទទួលរងដោយអំពើហិង្សាយ៉ាងព្រៃផ្សៃអមនុស្សធម៌ដោយយល់ឃើញថាអំពើនេះបានរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើសិទ្ធិកុមារជាពិសេសសិទ្ធិទទួលបាននូវកិច្ចការពារដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័ននិងមានចែងក្នុងរដ្ឋធម្មនុញ្ញនៃពាណិជ្ជាណាចក្រកម្ពុជាពាក់ព័ន្ធ
ដោយទទួលដល់សមត្ថកិច្ចអញ្ញាធរគ្រប់លំដាប់ថ្នាក់សូមចាត់វិធានការតាមនតិវិធីច្បាប់ដែលមានជាធរមាននិងដាក់ទោសយ៉ាងតឹងរឹងបំផុតចំពោះឈ្មោះរឿនច័ន្ទរតនាដើម្បីកុំឲ្យអំពើអាក្រក់បែបនេះកើតមានក្នុងសង្គមជាតិយើងបន្តទៀតថ្ងៃសុក្រ 12កើតខែផលគុណឆ្នាំខាលចត្វាស័កពុទ្ធសករាជ 2600 Power Plus. Power to win.